ច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនិងផាកវិន័យទៅលើអ្នកបើកបរដែលមានអ្នករួមដំណើរមិនពាក់មួកសុវត្ថិភាពនៅក្នុងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីដែលបានឲ្យសាកល្បងមួយអន្លើមកនោះនឹងចាប់ផ្ដើមរឹតបន្តឹងការអនុវត្តឲ្យមានប្រសិទ្ធភាពចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2016ខាងមុខនេះហើយដូច្នេះអ្នកបើកបរគ្រប់ប្រភេទត្រូវតែបង្កើនស្មារតីប្រុងប្រយ័ត្នខ្ពស់ព្រមទាំងអ្នករួមដំណើរក៏នឹងត្រូវទទួលការផាកពិន័យផងដែរបើសិនជាពួកគេមិនពាក់មួកសុវត្ថិភាពលោកឧត្តមសេនីយ៍តូទីឡុងអនុប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈក្រសួងមហាផ្ទៃបានមានប្រសាសន៍ឲ្យដឹងនាព្រឹកថ្ងៃនេះនៅឯសណ្ឋាគារភ្នំពេញថាចាប់ពីដើមខែមករានេះតទៅយើងនឹងចាប់ផ្ដើមរឹតបន្តឹងទៅលើការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកថ្មីដោយក្នុងនោះក៏ធ្វើការផាកពិន័យនិងដាក់ទោសទណ្ឌទៅលើអ្នកបើកបរក្រោមឥទ្ធិពលគ្រឿងស្រវឹងនិងការបើកបរមិនគោរពច្បាប់ចរាចរណ៍លោកឧត្តមសេនីយ៍តូក៏បានសង្កត់ធ្ងន់ទៀតថាត្រង់មាត្រា8ចំណុចទី8បានចែងច្បាស់ថាការធ្វើដំណើរតាមទូចក្រយានយន្តគឺអាចផ្ទុកមនុស្សពេញវ័យបានតែ2នាក់ប៉ុណ្ណោះហើយនិងកុមារ3នាក់ដែលមានអាយុចាប់ពី3ឆ្នាំឡើងទៅត្រូវពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវទាំងអស់គ្នាប៉ុន្តែអនុក្រឹត្យរបស់រាជរដ្ឋាភិបាលបានសម្រេចលើកលែងតែចំពោះកុមារសម្រាប់អ្នករួមដំណើរពេញវ័យត្រូវតែអនុវត្តលោកអនុប្រធាននាយកដ្ឋាននគរបាលចរាចរណ៍ក៏បានបញ្ជាក់បន្ថែមទៀតថាការទទួលបន្ទុកការពិន័យគឺអ្នកបើកបរពលគឺជាអ្នកបង់ថ្លៃផាកពិន័យបើសិនជាអ្នករួមដំណើរជាមួយមិនពាក់មួកសុវត្ថិភាពការពិន័យនេះនឹងចាប់ផ្ដើមពីថ្ងៃទី1ខែមករាឆ្នាំ2016តទៅយ៉ាងណាក៏ដោយលោកថាមកដល់ពេលនេះគេឃើញថាអ្នកពាក់មួកសុវត្ថិភាពមានការកើនឡើងគួរឲ្យកត់សម្គាល់ប៉ុន្តែដើម្បីឲ្យមានប្រសិទ្ធភាពថែមទៀតនោះការផ្សព្វផ្សាយច្បាប់ត្រូវតែដើរទន្ទឹមនឹងការអនុវត្តច្បាប់ព្រោះថាកាលពីពេលកន្លងទៅគេឃើញអ្នកពាក់មួកមានការកើនឡើងខ្ពស់ដោយឡែកការអនុវត្តច្បាប់របស់កងកម្លាំងថយដៃបន្តិចក៏គេឃើញមានការធ្លាក់ចុះទៅវិញដែរសូមបញ្ជាក់ថាមានតែការពាក់មួកសុវត្ថិភាពបានត្រឹមត្រូវនឹងតាមស្តង់ដារដែលអាចកាត់បន្ថយអត្រាការស្លាប់ដល់ទៅ 42% ហើយកាត់បន្ថយការរងទង្គិចប៉ះរបួសក្បាលពីធ្ងន់មកស្រាលបានទៅដល់ 69%